ក្រុមហ៊ុនមេតាអនុវត្តការកាត់តម្លៃពន្ធអាករលើការផ្សព្វផ្សាយចាប់ពីថ្ងៃទី1ខែមេសានេះតទៅ Young Tam Clumsa, Dabijet, Grom Home Meta, Bandit and Tha, Noisa, can of what Pun Lurdam Liban Time, the Campuchia, Grom Hondam Rug out good Punman Time, the Lurkan Lu, Nung Cap, Sipinich Camp, the Nep Sipinich Camp, Montana Necampung, the Ting Cap, Sipinich Camp, Samarab Cobum, no Achieve Cam, Rup to a Clunute, Nep Sipinich Camp, the Ah, Dipra Pra Ban and a Tin Chimui, Achieve Cam, they protect Campuchia, Nung Drug at Liban Time, Dopi Roy, Lucifer Camp, Sipinich Camp, Diban Ting Chapit Nighty Mui Cam Missa. ឆ្នាំ 2022 ដូច្នេះមានន័យថាពេលយើងចង់បោះប្រម៉ូទផលិតផលលើเพจរបស់ខ្លួននៅក្នុងកម្មវិធី Facebook តម្លៃ $100 នោះអ្នកត្រូវបង់ថ្លៃសេវាសរុបចំនួន $110 ទៅកាន់ក្រុមហ៊ុនដោយតម្លៃ $10 នោះគឺជាពន្ធ 10% ដែលក្រុមហ៊ុន Meta ត្រូវកាត់ គររំលឹកផងដែរថាការពីពេលកន្លងទៅអគ្គនាយកដ្ឋានពន្ធដារបញ្ជាក់នៅឆ្នាំ 2022 អគ្គនាយកដ្ឋាននឹងចាប់ផ្ដើមយកពន្ធលើប្រព័ន្ធផ្សព្វផ្សាយអេឡិចត្រូនិកដូចជា Facebook និង Netflix បន្ទាប់ពីក្រុមហ៊ុនទាំងពីរនេះបានតេតើមកកាន់នាយកដ្ឋានពន្ធដារដើម្បីអនុវត្តការបង់ពន្ធអាករលើតម្លៃបន្ថែមហើយការអនុវត្តលើការយកពន្ធនេះគឺអនុវត្តចាប់ពីខែមេសាឆ្នាំ 2022តទៅ